ៅក្បាលនេះសំផ្លែឈើមកហើយអូច្រឡំមកទេប្រដាចុះហើយបើកទូទាស់ក៏ចូលឆ្នាំឲ្យអត់ទាន់ឃើញបងឲ្យលុយចាយសោះនេះអត់មានលុយចង់ហៅឡែមកទេលើលេងផ្សារឲ្យហើយជួយទឹកលុយក៏កណាត់ក្នុង link wing QR នឹងដែរបងឯងបញ្ចូលតេឡេក្រាមមកអូនស្រីមានតែមួយបងឯងក៏កំរិះម្លេះនេះតើឃើញអត់ឃើញហើយលេចាកាអេវិងបែកនឹងវាមិនទៅនោះសួរតែចែកគ្នាមួយថ្ងៃនេះណាបកកាត់ឲ្យយាយមួយណាចាំខ្ញុំបកកាត់ឲ្យយាយអាចចង់បានដែរយើងបានធ្វើហាក់ដូចជាសាមញ្ញប៉ុន្តែការពិតវាពោពេញទៅដោយភាពសុខស្នេហ៍សេចក្តីស្រឡាញ់និងភាពកក់ក្តៅក្នុងគ្រួសារ។